សួស្តីជនរួមភាសាស្តីមួយអីដល់គ្នាបាទអញ្ចឹងថ្ងៃនេះយើងមកបន្តបាទការសិក្សារបស់យើងទៅលើលំហាត់អញ្ចឹងលំហាត់គឺដើម្បីវាស់ការដែលយើងខំប្រឹងប្រែងហ្នឹងណាតើយើងប្រឹងប្រែងហើយយើងរៀនហើយយើងមិនថាយើងអានយើងកត់មេរៀនហើយតើយើងយល់ហើយអាចឆ្លើយបើណាបាទចេះអាចឆ្លើយណាបានប៉ុន្មានបានប៉ុនប៉ុណ្ណាអញ្ចឹងលំហាត់គឺជាការវាស់ចំណេះមែនដឹងនៅទៅលើការខំប្រឹងប្រែងរបស់កូនអញ្ចឹងយើងចាប់ដើមមើលកូនណាលំហាត់អញ្ចឹងលោកគ្រូសូមអានមើលកូនណាហើយលោកគ្រូនឹងសួរកូនអញ្ចឹងកូនអាចស្ដាប់ហើយអានជាមួយគ្រូលំហាត់1ចូលសូត្រមេសូត្រត្រង់វគ្គទី1និងទី2ឲ្យត្រូវតាមបទឡើងវិញមកទី2ចូលរកបតិសន្ធិពាក្យសុខនឹងជួបមកទី3ចូលរកសាទិសាសពនឹងពាក្យជុំទី4ចូលរកពាក្យជួននិងពាក្យខ្ញុំក្នុងវគ្គទី1និងពាក្យដល់ក្នុងវគ្គទី3 5ចូលគូសញ្ញាត្រូវក្នុងប្រអប់ចម្លើយខាងក្រោមមួយដែលត្រឹមត្រូវបាទចឹងមាន3បណ្ដាលៀនធ្វើនៅក្នុងវត្តបណ្ដាលៀនធ្វើនៅក្នុងភូមិបណ្ដាលៀនធ្វើនៅក្រោមដើមដើមពូឥឡូវលោកគ្រូនឹងនាំកូនធ្វើលំហាត់ទី1ចូលសូត្រមេសូត្រវគ្គទី1និងទី2ឲ្យត្រូវតាមបទឡើងវិញតោះអញ្ចឹងកូនទាំងអស់គ្នាអាចសូត្រជាមួយកូនវតនាវគ្គទី1និងវគ្គទី2ជាងកូនណាមួយវគ្គគឺមួយខណ្ឌណាកូនណាបាទមាន7ឃ្លា1 2 3 4 5 6 7ហ្នឹងគេថាមួយវគ្គបញ្ចប់ដោយខណ្ឌមួយឬក៏មួយរបស់ក៏បានដែរបើតែរបស់ឲ្យធំរបស់ហ្នឹងអញ្ចឹង2វគ្គគឺទី1និងទី1មិញទី2តោះទាំងអស់គ្នាសូត្រជាមួយវត្តណាវត្តណាសូត្រមេសូត្របោកាគតិបណ្ដាភូមិខ្ញុំមីងពូជួបជុំសប្បាយរីករាយនៅក្រោមដើមពោធិ៍ញញឹមបើព្រៃសាហាក់ទុស្ពាយនំមហូបអាហារមីងពូទាំងអស់ចាស់ទុំស្រីប្រុសរួមទាំងអាចារ្យវត្តបាទព្រះសង្ឃបួងសួងទេវតាដាប់លោកទេស្នាប្រាថ្នាសូមសុខសាន្តបាទអរគុណកូនវត្តណាអញ្ចឹងយើងបានសូត្រឡើងវិញរួចហើយវគ្គទី1និងវគ្គទី2ដល់កូនណាអញ្ចឹងកូនទៅមើលលំហាត់ទី2គេឲ្យរកបដិសន្ធិនឹងពាក្យសុខហើយនឹងជួបអញ្ចឹងទៅពេលកូនឆ្លើយកូនដាក់ចម្លើយមកហើយចូលមកក្រុម2បដិសន្ធិចូលមកក្រុមសុខផ្ទុយយ៉ាងអីកូនសុខផ្ទុយយ៉ាងអីដឹងអត់ទិញទុកបាទសុខផ្ទុយនឹងទុកណាបាទហើយចោះជួបជួបផ្ទុយយ៉ាងអីដែរជួបផ្ទុយយ៉ាងពតហ៎ជួបផ្ទុយនឹងពតបាទលោកគ្រូគាត់សេបង្ហាញលើនឹងណាពេលកូនច្រឡងជួបសុភ័យកូនចុះមកក្រុមមួយមួយមកជួបផ្ទុយនឹងព្រាត់ឬក៏ជួបផ្ទុយជួបផ្ទុយនឹងបែកមែនទេអើយើងជួបគ្នាហើយព្រោះយើងទៅវិញហ៎យើងបែកបែកគ្នាអញ្ចឹងអាចជួបផ្ទុយនឹងព្រាត់ឬក៏ជួបផ្ទុយនឹងបែកណាស្តៀងគ្នាគាត់ណាអាចផ្ទុយគ្នាបានអញ្ចឹងយល់ណាលោកគ្រូគាត់ទៅបញ្ចូលអញ្ចឹងដល់តែគាត់ហាត់ធ្វើអញ្ចឹងបាទសេមកគាត់ដឹងហើយបើគាត់អត់ទៅសេហើយគាត់គ្រូសួរហេអត់ឆ្លើយចេញក៏អត់បានចេះអីដែរធ្វើមកដឹងមកដឹងទី3ចូលរកសតិសសៈនឹងពាក្យជុំយើងរៀនរួចហើយអីមានហើយនៅជុំមកប្រជារៀនរួចហើយជុំ1ដើរមួយជុំនៅកើជុំមួយចាំពីគ្រោះគ្នានេះសិនក្នុងមេរៀនទីប្រហែលគាត់ដើររកណាជុំមួយដើរមួយជុំនៅកើ
ជាមួយចាំពីគ្រូគ្នាគ្នាសិនមើលមេរៀនអំណានមេរៀនទីប្រមាណក៏តែរមើលចុះអានេះកូនលោកគ្រូបញ្ជាក់ថាថ្មីកូនឆ្លៃមក3សាតិសាសនភិកជុំជុំមកកុំចូលដាក់សអំជុំមកកុំទៀតចូលដាក់សអំណាហើយបញ្យោវាមកណាតែរកឃើញបាទផឹងទៅស្អីបើអញ្ចឹងបើកូនអត់ប្រឹងតាមគ្រូណែនាំគឺអត់ងាយចេះដឹងទេកូនណាបាទងាយចេះទេទី4រកពាក្យជួនអញ្ចឹងកូនសេមកដាក់ពាក្យជួននឹងពាក្យកូនឆ្លើយកូនមិនដាក់ចូលទេចូលរកឯងពាក្យជួននឹងពាក្យខ្ញុំក្នុងវគ្គទី1អញ្ចឹងក៏បានដែរក្នុងវគ្គទី1ខ្ញុំជួននឹងអីព្រោះណាខ្ញុំអញ្ចឹងកូនសេខ្ញុំបាទជួននឹងពាក្យបាទជួននឹងអីគេអញ្ចឹងលោកគ្រូនាំគុនតារោវគ្គទី1កូនណាអត់វាមានច្រើនយើងមិនចេះមើលទាំងអស់ហើយអញ្ចឹងវគ្គទី1នេះវគ្គទី1វគ្គទី2វគ្គទី3នេះខ្ញុំជួននឹងអីជួនជុំជុំដាក់សអមដូចគ្នាលឺសអមដូចគ្នាអញ្ចឹងខ្ញុំជួននឹងជុំអស់ហើយណាមានអីទេអស់ហើយសអមមានតែមួយហ្នឹងអាហ្នឹងគឺជួនគ្នាហើយវាប្រើស្រាក់ដូចគ្នាបាទអញ្ចឹងខ្ញុំជួននឹងទី4លោកគឺទី4ហ្នឹងមិនទាន់ដល់បាទហួរទៅហើយខ្ញុំជួននឹងជុំបាទជុំនៅលើហើយស្អីទៀតចុះមកក្រោមទៀតគាត់ដាក់ពាកដល់បាទគាត់ធ្វើចឹងដល់ជួននឹងពាកបាទដល់ជួននឹងអីវគ្គទី3ណាគាត់ទៅមើលកន្លែងវគ្គទី3គាត់អាចសេខាងមុខមុនវគ្គបាទទី3វាទី3ដល់ជួននឹងអីទៅរមើលបាទធ្វើការមើលសភើចឹងណានេះវគ្គទី3ហ្នឹងណាណាដល់នេះពាក្យដល់ដល់ជួននឹងអីផលផលអត់មានបន្តទេបន្តគេអានផលដូចគ្នាណាវាមានសាអលអលអញ្ចឹងអីដល់ដល់ហផលអញ្ចឹងវាស្ដៀងគ្នាសូវាវាអត់មានបន្តមិនតែអានដូចអានអាស្អងស្ដៀងគ្នាតែប៉ុណ្្នឹងទេណាផលអញ្ចឹងដល់ជួននឹងផលផលហ្នឹងណាបាទខានមកគាត់ណាអញ្ចឹងពេលគូនសរសេរជួសភៅគាត់ថានៅសាលាលោកគ្រូតាមមើលកូនកောက်គឺមិនកាត់ធ្វើឬក៏មិនធ្វើតែនៅផ្ទះគាត់ប្រឹងខ្លួនឯងមានណាជួយគាត់ទេហើយឥឡូវគេកំពុងត្រៀមប្រឡងឈុំមាសផងគាត់ណាបាទតោះអញ្ចឹងរួចហើយលំហាត់ទី4អញ្ចឹងលោកគ្រូលុបចេញណាគាត់ធ្វើឆ្លាតឆ្លៀតសរសេរបាទឆ្លៀតកាត់អញ្ចឹងគូនធ្វើលំហាត់គូនរៀនគូនអីហើយគូនអាចសម្រាកអាចលេងបានខ្លះតែបើកូនអត់ធ្វើអីផងហើយកូនគិតតែលេងមានវាមានបានអីជាប្រយោជន៍មិនអញ្ចឹងបានជាប្រយោជន៍ទៀតខាត់ពេលទៅទេដល់ពេលជួលខ្មាស់គេព្រោះអត់ខំប្រឹងជាពិសេសអត់ស្ដាប់បាទអត់ស្ដាប់ម៉ែឪស្ដាប់លោកគ្រូទី5ចូលគូសញ្ញាត្រូវមែនទេកូនសញ្ញាគ្រឹះឬក៏សញ្ញាត្រូវបានយើងគូអញ្ចឹងយើងហៅសញ្ញាត្រូវទៅមិនស្រួលកូនណាសញ្ញាត្រូវក្នុងប្រអប់ចម្លើយខាងក្រោមមួយដែលត្រឹមត្រូវតើលោកគ្រូអានឲ្យកូនគិត10វិនាទីប្រអប់ទីប្រមាណទី3ទី3ដែរហ៎បាទបនដាលៀនធ្វើនៅក្រោមដើមពូណាដើមពូឬក៏ដើមឈើធំធំអានេះក្នុងភូមិអត់ត្រូវអានេះក្នុងវត្តអត់អត់ត្រូវអញ្ចឹងអីត្រូវជាងគេហើយជាងកូនគូសសញ្ញាត្រូវមកអាទី2អីស៊ីមែនស្រួលណាអញ្ចឹងបន្តទៅសំនេរបាទសំនេរហៀងប្របាក់បន្តិចកូនណាដោយសារយើងត្រូវសរសេរតាមអានតែនៅក្នុងអនឡាញនៅគូបរិញ្ញាវីដេអូនេះគូវិបាកហៅកូនណាខាងក្រសួងគេមានវីដេអូរបស់ក្រសួងគូគាត់បរិញ្ញាសង្ខេបបន្តិចទេអញ្ច
ចឹងលោកគ្រូបាននាំកូនអានគាត់ណាគ្រូបាននាំកូនកូនអានហើយគាត់ខំសឹងឯងទៅសំនេសំនេកកចូលសរសេរតាមអានចូលសរសេរតាមអានត្រួតពិនិត្យមេសូតត្រួតពិនិត្យមេសូតខាងលើខាងលើត្រង់វគ្គទី1ត្រង់វគ្គទី1និងវគ្គទី2និងវគ្គទី2បនដាលៀននៅភូមិខ្ញុំបនដាលៀននៅភូមិខ្ញុំភាសាមេសូតនឹងរៀនរួចហើយអញ្ចឹងលោកគ្រូនាំសូតហ្មងណាណាសូតហ្មងណាបាទមិនអាននាំយូរទេដាប់ហើយណាដាប់ហើយហើយសូតតាមលោកគ្រូមីងពូទៀងអមីងពូទៀងអចាស់ទុំស្រីប្រចាស់ទុំស្រីប្ររួមទៀងអាចារ្យរួមទៀងអាចារ្យរបបាទព្រះសង្ឃរបបាទព្រះសង្ឃបួងសួងទេវតាបួងសួងទេវតាស្ដាប់លោកទេសនាស្ដាប់លោកទេសនាប្រាថ្នាសុខសាន្តប្រាថ្នាសុខសាន្តពិសេសសំដល់សម្បូរភោគផលសម្បូរភោគផលជួបសង្ឃផ្សេងខ្សាន្តជួបសង្ឃផ្សេងខ្សាន្តប្រកបរបរប្រកបរបរស្រែចំការបានស្រែចំការបានរុងរឿងកាន់កានរុងរឿងកាន់កានជាប់ជាប្រចាំជាប់ជាប្រចាំចាំគុណសុខគុណឯងគាត់ណា1 2 3ទាំងអស់គ្នាចាប់ដើមបនដាលៀននៅភូមិខ្ញុំមីងពូទៀងអចាស់ទុំស្រីប្រអ៊ុំទៀងអាចារ្យបាទព្រះសង្ឃបួងសួងទេវតាដាប់លោកទេសនាបាទស្នាផឹកស្អាតពិសេសសំដៅសំបូរភោគផលជួបសុខសេមស្អាតស្អាតប្រអបប្រអបស្រែចំកាបានអូមឿនកាន់កាន់ពតជាប់ជាប្រចាំបាទអរគុណអញ្ចឹងតើកូនចេះអានបានន័យថាកូនស្គាល់ពាក្យណាកូនស្គាល់ពាក្យបានន័យថាកូនសរសេរក៏អាចត្រូវច្រើនដែរកូនណាព្រោះចេះអានស្គាល់ពាក្យថាគេប្រកបថាមកយាយអញ្ចឹងណាបាទអញ្ចឹងលោកគ្រូសុំសង្ខេបប៉ុណ្ណឹងយើងចូលទៅដល់សំណួរនិងលំហាត់ណាកូនណាបាទអញ្ចឹងកូនតោងទៅប្រឹងខ្លួនឯងគ្រូណាក៏ដោយតើគាត់ណែនាំគាត់នាំរៀនក៏បង្ហាញថាធ្វើចេះគាត់អានចេះអញ្ចឹងដើម្បីចេះគឺកូនត្រូវធ្វើខ្លួនឯងណាត្រូវអានខ្លួនឯងត្រូវសរសេរខ្លួនឯងឆ្ងល់អីសួរគាត់ណាដើម្បីធ្វើឲ្យត្រូវបើអត់ច្បាស់តែយ៉ាងណាត្រូវតែប្រឹងតោះអញ្ចឹងលោកគ្រូឲ្យគាត់អានសំណួរទាំងអស់គ្នាហើយចាំលោកគ្រូនាំខ្លួនឆ្លើយគាត់ណាតើអានមើលសំណួរ1អ្នកណាខ្លាហួតបាទព្រះសង្ឃដូចគ្រូសញ្ញាសួរគាត់ណាដាក់ឲ្យមួយទៅផឹងគ្រូសញ្ញាសួរតោះទៀតពីតើពួកគេធ្វើពិធីអ្វីខ្លះ3តើពួកគេបួងសួងប្រាថ្នាចង់បានអ្វីបាទតោះសាក់ឆ្លើយមកគាត់នឹងកូនសិស្សចម្លើយ1បាទអឺអ្នកដែលរាប់បាទយើងឆ្លើយចឹងហ្នឹងណាបាទយើងចេះឈោតចោលទៅពេលយើងសេះយើងសេះអ្នកអ្នកបាទចាក់ចម្លើយគាត់ណាដែលអីដែលរាប់បាទព្រះសង្ឃគឺពីណាខ្លះពូមីងអឺពូមីងមីងទាំងអស់ចាស់ទុំស្រីប្រុសអញ្ចឹងហ្នឹងគាត់ណាទាំងនឹងកុមារអត់ទេយើងឆ្លើយសិននេះឆ្លើយតែតាមមេសូតយើងបាទបាទនេះ
មីងពូទាំងអស់ចាស់ទុំស្រីប្រុសរួមទាំងអាចារ្យរកបាត្រព្រះសង្ឃកន្លែងហ្នឹងគាត់ណាបាទអញ្ចឹងមានអ្នកដែលរកបាត្រព្រះសង្ឃគឺឬក៏មានក៏បានមានមីងពូទាំងអស់ចាស់ទុំស្រីប្រុសរួមទាំងអាចារ្យនិងទាំងអាចារ្យអញ្ចឹងក៏បានហើយនិងក៏បានរួមក៏បានយល់ទេណាស្អីអញ្ចឹងបាទដឹងហើយកូនទៅសរសេរហើយឆ្លើយចេញបាទដឹងហើយលំហាត់អីយ៉ាហួរតោះទី2ឆ្លើយថាម៉េចកូនពួកគេធ្វើពិធីអីធ្វើពិធីបនដាលៀនធ្វើពិធីបនដាលៀនណាកូនណាធ្វើពិធីបនដាលៀនដើម្បីបួងសួងសុំអីអីអញ្ចឹងមកកូនណាបាទហើយដើម្បីប្រាថ្នាច្រើនណាកូនណាអញ្ចឹងពួកគេធ្វើពិធីបនដាលៀនអឺទី3ពួកគេបួងសួងប្រាថ្នាចង់បានអ្វីចង់បានចង់បានអីសុខសេមសានហើយសម្បូរអីសម្បូរសម្បូរអីសម្បូរភោគផលភោគផលហ្នឹងណាបាទយើងបញ្ជាក់ទៅក្នុងមេរៀនយើងអញ្ចឹងយើងយល់យើងអាចឆ្លើយបានខ្លះហើយច្បាស់យើងមើលឡើងវិញនឹងឲ្យបានត្រូវច្រើននេះពិសេសសុំដល់ប្រាថ្នាសុខសានហ្នឹងណាប្រាថ្នាសុខសានហើយនឹងពិសេសសុំដល់សម្បូរភោគអើខានមកអានេះផ្សេងផ្សានស្តៀងតែគ្នាទេកូនណាអញ្ចឹងសាថ្មីប្រាថ្នាសុខសានពិសេសសូមដល់សម្បូរភោគផលបាទខានកូនណាលំហាត់តោះអឺទីលំហាត់ទីលំហាត់អើកូនអានខ្លួនឯងណាគូទុកឱកាសកូនអានដើម្បីចេះអានឲ្យយល់ទាំងអស់គ្នាអានលំហាត់1ចូលពុនយោពាកបនដា2ចូលបាក់ដេរោគចូលបាក់ដេសាប់នឹងពាករុងរឿង3ចូលសាទីសាសាប់នឹងពាកបាទបាទគ្រូបញ្យោប៉ុណ្ណឹងប៉ុណ្ណឹងសិនអឺបញ្យោពាកបណ្ដាបណ្ដាក្នុងមេរៀនយើងមានអីកូនណាតែកូនចាំអត់កូនសាក់ឆ្លើយមើលអ្វីទៅជាបណ្ដាបណ្ណាគឺជាបណ្អីបណ្តូចមួយបងតូចមួយនៅក្រោមក្នុងពុទ្ធសាសនាបាទធ្វើនៅកណ្ដាលើក្រោមដើមឈើធំៗបាទធ្វើនៅដើមនៅក្រោមដើមឈើធំធំហើយយ៉ាងម៉េចទៀតនិមន្តនិមន្តព្រះសង្ឃប្រគេនប្រគេនប្រគេនអីរបបព្រះសង្ឃណាបាទចឹងលោកគ្រូនាំគូនទៅមើលសរុបសេចក្តីអញ្ចឹងអង្គគូឆ្លៃប៉ុណ្ណឹងប្រឹងណាតែគណៈគូប្រឹងតាមគូគឺគូចាប់ដើមចេះម្ដងទីម្ដងទីណាអើតោះឥឡូវគូទៅមើលមិនគេសួរថាម៉េចអូបញ្ញោពាកណាបាទបញ្ញោពាកបនតានេះឈ្មោះពិធីបនតុយម្យ៉ាងក្នុងពុទ្ធសាសនាច្រើនរៀបចំនៅក្រោមដើមឈើធំធំបាទឬចិត្តទួអ្នកតាដោយមានការរបបាត្រះរបបាត្រប្រគេនព្រះសង្ឃផងនោះគាត់ណារបបាត្រប្រគេនព្រះសង្ឃផងហ្នឹងគាត់និយាយសង្ខេបសង្ខេបតកតងនឹងបនបនតាណាគាត់ណាបាទអញ្ចឹងគាត់ត្រូវតែចេះអានគាត់អានហើយគាត់អាចច្រើនដើម្បីចងចាំញ៉ាំធ្វើតែនៅទៀតតាអញ្ចឹងយើងបន្តទៅលំហាត់លំហាត់លំហាត់បាទទី2ទី2បរិស័ទនឹងពាក្យរងរឿងបន្តទៅលំហាត់នឹងមេរៀនមួយមួយមួយគេរៀនប្រហែលជា8ម៉ោងគាត់ណាប៉ុន្តែលោកគ្រូចេះតែប្រឹងប្រែងសង្ខេបឲ្យលឿនលឿនមិនដល់មួយម៉ោងទេវីដេអូលោកគ្រូភាគច្រើនណាអញ្ចឹង8ម៉ោងនឹងសល់ម៉ោងគាត់ណាអញ្ចឹងគាត់មកថាលំហាត់គាត់ច្រើនមែនចេះតតែមិនតសេប្រវិនហ្នឹងគ្រាន់គូបញ្យោឲ្យកូនចាប់ដើមតសេមិនណាសេកន្លះមកមកហើយណាឬក៏10នាទី20នាទីអញ្ចឹងទៅអញ្ចឹងវាយូរតែបើគូបរៀនតទៅមើលទៅទីលឿនអញ្ចឹងមិនណាហើយច្រើនទៀត
តាពុទ្ធគេពីរៀន2-3ថ្ងៃបានចប់មេរៀនមួយហ្នឹងគាត់ណា2-3ថ្ងៃអញ្ចឹងយើងក៏ត្រូវប្រើពេល2-3ថ្ងៃដើម្បីកត់នេះមេរៀនហ្នឹងណាគុណទាំងអស់គ្នាបាទត្រូវយល់អញ្ចឹងត្រូវការអានត្រូវការយល់ហើយទៅសេសេហើយឆ្លើយចេញទៀតអឺរងរឿងទុយនឹងអីគុណរឿងទុយនឹងទុយនឹងអីគុណសញ្ញាស្មារហើយសញ្ញាតត្រេតមកកាត់វាមករងរឿងបាទរងរឿងបាននេះថាវារីកដុះដាវារីកចម្រើនវាល្អឡើងទុយនឹងអោនអោនអាប់អាប់អោនឃើញទេរងរឿងទុយនឹងអាប់អោនដូចក៏ទុយនឹងដុនដាបវាចុះទៅក្រោមគាត់ណាដុនដាបដាបចុះទៅក្រោមអញ្ចឹងរងរឿងទុយនឹងអាប់អោនទុយនឹងឬក៏ដុនដាបដាក់តែអាប់អោនក៏បានដែរមេរីកនឹងមានតែអីអត់ចាំគាត់ទេចាំគេសួរឡើងវិញឲ្យកូនគិតឡើងព្រោះរៀនម្ដងអត់ចាំទេរៀនពីដងក៏មិនទាន់ច្បាស់ថាចេះអត់ទេរៀន3-4ដងបាទរៀនយ៉ាងម៉េចគឺអានគឺគិតគឺសរសេរអាហ្នឹងគេហៅថារៀន3-4ដងបាទណាពាក្យផ្ទុយនេះរឿងរឿងទុយនឹងអាប់អាប់អោនណាតើអត់ចេះកូនត្រូវទៅមើលឡើងវិញកុំទុកគុណឆ្ងល់កូនគិតកូនសួរកូនរកកូនឆ្ងល់តែ5នាទីឯងតែបើសិនជាកូនឆ្ងល់ហើយកូនទុកកូនអត់សួរគេកូនអត់ត្រូវកូនឆ្ងល់មួយជីវត់ងងមួយជីវិតឃើញទេអញ្ចឹងខ្ញុំព្យាយាមគាត់ណាបាទទៅដល់លំហាត់ទី3ហើយនៅទី3បាទចូលរកសតិសាស្ត្រអញ្ចឹងកូនឆ្លើយមកគាត់ដាក់ទី3សតិសាស្ត្រនឹងពាក្យបាទបាទនៅក្នុងអីគេនៅក្នុងកន្លែងអំណានការរៀនការរៀនពាក្យមានអំណានការរៀនពាក្យអញ្ចឹងបាទមាន3គាត់ណាដាក់អញ្ចឹងវាលាក់ពេកអញ្ចឹងដាក់មកទាំង3ឲ្យកូនរើមកបាទលាក់ក៏ល្អដែរតែសម្រាប់គូក្មេងបឋមបាក់រើមអញ្ចឹងជាងគាត់ដាក់បាទនឹងហើយគាត់ដាក់បាទនឹងតហើយបាទនឹងតើនឹងតើអញ្ចឹងបាទនេះថាគេឲ្យគាត់រើ3នឹងបើចង់ឲ្យរើ2ដាក់បាទ2មកគាត់ណាឬក៏ចូលរើចូលសាក់ទីសាស្ត្រឲ្យបាន2ពាក្យបាទចុះក៏បានអញ្ចឹងបាទតបាត់ទៅ2នឹងក៏បាន2នេះក៏បានដែរបើដាក់3អញ្ចឹងច្បាស់ណាស់3អញ្ចឹងគាត់សេចុះមកក្រោមមកបាទបាទត្រគាត់អានថាបាទដូចគ្នាណាអានថាបាទដូចគ្នាអញ្ចឹងមកទៅចុះមកក្រោមណាបាទឲ្យគាត់ដាក់ថ្នាក់ពាក្យអីរើតាមដែរមកគាត់ណាបាទគាត់អាចសេចតាមការចាំឬក៏បើអត់ចាំទៅមើលមេរៀនឡើងវិញហុចអានឲ្យចាំបាទនេះបាទន័យថាថ្នាក់ពាក្យជំនាញបាទនេះថាម៉េចបាទន័យថាប្រដាប់ប្រដាប់ដាក់អីគេដាក់ចង្ហាន់បាទដាក់ចង្ហាន់ពីណាគេចង្ហាន់ព្រះសង្ឃមកត្រឹមត្រូវប្រដាប់សម្រាប់ដាក់ចង្ហាន់ព្រះសង្ឃគេហៅថាបាទលោកគាត់ណាបាទលោកស៊ីអញ្ចឹងបាទត្រហ្នឹងបាទបាទលោកនេះបាទដៃបាទជើងបាទបឹងទីជម្រៅគាត់ណាទីជម្រៅនេះបាទនេះយើងឆ្លៅជានិបាទបាទលោកគ្រូបញ្ញោមហ្នឹងគាត់ទៅមើលខ្លួនឯងគាត់ណាហាត់តែសេអឺវាចាបើនៅក្នុងម៉ោងរត់លោកគ្រូត្រូវសួរច្រើនសួរម្ដងម្នាក់ម្ដងម្នាក់គាត់ណាតាក់តងនឹងចំណុចមួយនេះគាត់លោកគ្រូបញ្ចូលសង្ខេបបាទត្របាទនឹងតបាទនឹងតើបាទឆ្លើយបាទហ៎ពាក្យសម្រាប់បរោះឆ្លើយណាបរោះឆ្លើយស្រីក៏ឆ្លើយបាទនេះឆ្លើយអីចាចាបាទចាឬក៏ចាទៅប្រុសបាទឬក៏បាណាបាទជុំកាឆ្លើយបាជុំកាឆ្លើយបាណាមិនឆ្លើយបាណាស់ឆ្លើយដែរបាទយើងកាបាជើងកាបាទយើងមានតាមកលៈទេសៈរបស់វាគាត់ណាតោះចូលទៅខគូនអានខទាំងអស់គ្នាមកគាត់គូនអានឲ្យស្ដាប់ក៏បានមិនតែគូនអានខ្លួនឯងគ្រូជួយកែតើអានទាំងអស់គ្នា
ខចូលជើពាកក្នុងប្រអប់ទៅបំពេញក្នុងចន្លោះវគ្គនៃមេសូតខាងក្រោមឲ្យបានជួនត្រឹមត្រូវបាទត្រឹមត្រូវពីបាទអរគុណអានហិចពាក្យហ្នឹងបើព្រៃណាបើព្រៃញញឹមបើព្រៃឃើញគេញញឹមរហូតសួរនាំអត់សូវមកកំមើអីអញ្ចឹងមនុស្សអញ្ចឹងវាគួរឲ្យរាប់អានណាយើងអត់សូវមានហៅថាអារម្មណ៍អត់ល្អបើឃើញគេល្អហើយយើងសើចដាក់គេទៅយើងសើចតាមគេទៅសប្បាយចិត្តទាំងអស់គ្នាជួនកាលយើងអត់សូវសប្បាយចិត្តទេបើឃើញគេញញឹមយើងអាចញញឹមដែរណានាំយើងសប្បាយចិត្តដូចគ្នាអានថាម៉េចខ្ញុំទេសនាបាទទេសនាស្ពាយត្រៃប្រត្រៃប្រព្រះសង្ឃព្រះសង្ឃអញ្ចឹងដោយសារយើងលំហាត់តែបំពេញរបស់អញ្ចឹងស្រួលទេដោយសាររបស់នេះគឺជាមេសូតអត្ថបទហ្នឹងគឺជាមេសូតយើងចាំក្នុងមាត់ខ្លះហ៎អញ្ចឹងសូតដាក់ទៅត្រូវហ្មងមិនសូវបាក់គិតទេហើយណាមួយមិនមែនមេរៀនថ្មីមេរៀនអីរៀនរួចហើយបើគេដាក់មេរៀនថ្មីហើយគេឲ្យលើសទំពេញនោះគួយគិតយូរណាឬដាក់ម្ដងមួយអើបនតាភូមិអីភូមិពព្រាយភូមិខ្ញុំភូមិទេសនាអង្គុយគិតចឹងណាភូមិអីគុនភូមិខ្ញុំហ៎មីងពូជួបជុំសាបាយរីរះគុនអាយអាខ្លួនឯងមកអាមកសាបាយយាយនៅក្រោមដើមពូញ៉ាំញឹមញឹមអីគុនញឹមអីបាទញឹមពើព្រីដាក់ជុំមកគុនណាតោះខ្លះហើយរែកទូលទូលអីស្ពាយបាទទូលផងស្ពាយផងពីបាក់លោកពីអីចឹងហ្នឹងគាត់ណាតោះទៀតនំម្ហូបអាហារអានទៀតមីងពូទាំងអស់ចាស់ទុំស្រីប្រុសបាទស្រីអាចារ្យស្រីប្រុសគាត់ណាស្រីប្រុសទុំទាំងអាចារ្យអបាទព្រះសង្ឃបួងសួងទេវតាដាប់លោកទេសនាបាទទេសនាប្រាថ្នាសុខសាន្តបាទល្អណាស់ចឹងដូចគ្រូប្រាប់ចឹងថាវាងាយទេព្រោះវាជាមេមីសូដាក់ទៅវាស្រៀងជួនគ្នាតើចំយកហ្មងអរគុណអរគុណច្រើនអ្នកគ្នាយើងបន្តទៅលំហាត់កើនឹងពាកបូបាទដូចជាអស់ហើយត្រឹមទៅលំហាត់កើទេគាត់ណាលំហាត់កើខោខោទៀតតោះនេះគឺជាមេរៀនថ្ងៃក្រោយគាត់ណាមេរៀនទី27ឥឡូវយើងមើលលំហាត់កើវិញ2កើខោចូលតៃរបស់នឹងពាកប៉ុននឹងទេណាអញ្ចឹងពេលកូនសីលំហាត់កើមកកូនសីមកតែងរបស់ហើយគាត់ដាក់1 2បាទ1 2អូកូនឧទាហរណ៍មើលកូនស៊ីអីពីប៉ុនមករបស់ខ្លីប៉ុនទៀនស្អីគេប៉ុនទៀនរបស់កូនរបស់មិនថាមានប្រធានអ្នកណាធ្វើអីធ្វើអ្វីធ្វើនឹងឯណាមកប៉ុនប៉ុនពិធីជួប៉ុនពិធីថៃកូនដូចអត់មានក្បាលហីគាត់នឹងកូនយើងទីក្បាលបើកូនយកអានឹងធ្វើជាក្បាលគាត់ថាប៉ុនដាលៀនជាប៉ុនក្នុងពុទ្ធសាសនាអានឹងកូនយកជាក្បាលប្រធានណាប៉ុនដាលៀនវាមានពាក្យប៉ុនហ្នឹងគាត់ណាជាប៉ុនក្នុងពុទ្ធសាសនាខណ្ឌប៉ុណ្ណឹងក៏បានដែរគាត់ណាឬក៏ខ្ញុំទៅប៉ុនណាខ្ញុំទៅប៉ុនខ្ញុំទៅលៀនប៉ុនអញ្ចឹងណាក៏បានដែរគាត់ណាផ្ទៃផ្ទៃប៉ុណ្ណឹងហើយវិជ្ជការសាបង្កើតពាក្យទេសនាមើលបង្កើតរបស់តកតនឹងពាក្យទេសនាវិញណាគេទេសនាព្រះសង្ឃបាទយើងតែងមកខ្ញុំព្រះសង្ឃទេសនា
អំពីអំពីអំពើល្អអំពីការកសាងបុណ្យឬក៏ខ្ញុំស្ដាប់លោកទេណាតាតាកំពុងស្ដាប់លោកទេណាអញ្ចឹងក៏បានដែរគាត់ណាអូខេបាទត្រឹមត្រូវណាគឺងាយងាយដែរគាត់សេមកអឺលំហាត់ខោលំហាត់ខោចូលសរសេរអក្សរផ្ចង់អូលំហាត់នឹងសរសេរអក្សរផ្ចង់គាត់ណាអញ្ចឹងគាត់ត្រូវហាត់សរសេរអក្សរអញ្ចឹងមកអក្សរផ្ចង់គឺហាត់សរសេរអក្សរឲ្យបានស្អាតណាគាត់ណាផ្ចិតផ្ចង់បាទគាត់មិនមែនសេតាមតែអារម្មណ៍ទេយើងហាត់រហូតបើមិនអញ្ចឹងទេយើងនឹងអាចដើរខុសផ្លូវហើយអក្សរយើងក៏វាអត់សូវត្រង់ដែរបាទអញ្ចឹងត្រូវមានអ្នកតម្រង់គេគូបន្ទាត់គាត់ណាគូបន្ទាត់ត្រេតដើម្បីហាត់សរសេរអក្សរដៃគាត់ណាអក្សរអក្សរត្រេតលោកគ្រូគាត់តែតំណាតំណាឲ្យមើលថ្នឹងគាត់ណាយើងឧទាហរណ៍តាគូសេអក្សរណយើងគូសេអក្សរណឲ្យត្រេតតាមនឹងមកគាត់ណាបាទចឹងគាត់ណាអីត្រង់គូមានជាប់លុបគាត់ណាសរសេរខ្មៅដៃដើម្បីកែវាខុសទៅណាគូកែទៅនឹងអក្សរណគុំឲ្យលឹះមកកាឡាគាត់ណាអក្សរណយើងគូឧទាហរណ៍មួយទៀតមកសេម៉ានឬគឺសេ6 7អក្សរគាត់មកអស់ហ่ะមកអស់កាឡាអញ្ចឹងណាអញ្ចឹងអក្សរណហើយនឹងពាក្យបនអញ្ចឹងអាខំខំវាសេតូចតូចតូចអញ្ចឹងមកអរគុណទាំងអស់គ្នាដែលបានព្រមព្រៃមើលស្ដាប់ហើយនឹងហាត់គិតហាត់ធ្វើសេជាមួយនេះបាទសូមអរទាំងគ្នារៀនឆាប់ចេះរៀនឆាប់ចាំមិនគេថាម៉េចអាចារ្យឲ្យបើរៀនឆាប់ចាំចំណាំឆាប់បានណាឲ្យចេះដោយសារយើងប្រឹងរៀនមិនអង្គុយលេងគាត់ណាបាទប្រឹងអរគុណជួបគ្នានៅវីដេអូក្រោយ